នោះបងប្អូនឃើញកោះមួយលាតសន្ធឹងខៀវស្ងាត់ដល់ខាងនោះគឺជាកោះត្រល់ខ្ញុំថតពីលើភ្នំបូកគោពីរូបសំណាកយាយម៉ៅទៅជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីមួយទៀតអំពីទឹកដីនៃខេត្តកំពតពីទិដ្ឋភាពទូទៅនៅលើភ្នំបូកគោលើឋានសួគ៌បូកគោពីរូបសំណាកយាយម៉ៅប៉ុន្តែមុនទៅដល់ខេត្តកំពតគឺត្រូវក្រោកពីម៉ោង3ព្រឹកទម្រាំតែបានរៀបរាប់ជុំគ្នានឹងចេញដំណើរពីខេត្តសៀមរាបគឺចេញនៅម៉ោង5ព្រឹកប៉ុន្តែមុននឹងទៅគឺសូមពោសូមជ័យពីម៉ែពីឪឲ្យគាត់ជួយស្រោចទឹករំដោះគ្រោះសូមឲ្យធ្វើដំណើរទាំងទៅនឹងត្រឡប់មកវិញទទួលបានសុខសុវត្ថិភាពព្រោះពីសៀមរាបទៅកំពតពីកំពតមកសៀមរាបគឺចម្ងាយឆ្ងាយគួរសមវាមិនឆ្ងាយដូចបងប្អូនទៅក្រៅប្រទេសទេប៉ុន្តែនេះគឺជាជំនឿជឿទៅខាងលើឪពុកម្ដាយខ្ញុំសូមឲ្យគាត់ជួយឲ្យពោឲ្យជ័យយើងធ្វើដំណើរមកភ្លឺនៅខេត្តកំពង់ធំមកដល់ទីរួមខេត្តកំពង់ធំយើងស្រស់ស្រូបអាហារពេលព្រឹករួមគ្នាហើយចេញដំណើរបន្តមកដល់ឧដុង្គគឺម៉ោង12ថ្ងៃត្រង់យើងពិសាអាហារថ្ងៃត្រង់រួមគ្នាហើយចេញដំណើរបន្តដើម្បីមកដល់ខេត្តកំពតមកដល់ទីរួមខេត្តកំពតនេះគឺវេលាម៉ោង4ល្ងាចយើងចេញដំណើរពីម៉ោង5ព្រឹកមកដល់ខេត្តកំពតនេះគឺម៉ោង4ល្ងាចបានយើងមកដល់ទីតាំងដែលយើងកន្លែងយើងស្នាក់នៅដើម្បីដាក់អីវ៉ាន់ចុះចូលទៅកាន់ទីតាំង resort ដើម្បីរៀបចំកន្លែងស្នាក់នៅហើយស្រីស្រីគេឲ្យដេកក្នុង resort ហើយប្រុសប្រុសឲ្យបោះជំរំបោះតង់នៅតាមឆ្នេរខ្សាច់តាមវាលខ្សាច់ទីតាំងដែលស្នាក់នៅនេះគឺស្ថិតនៅក្នុងស្រុកទឹកឈូខេត្តកំពតហើយមានព្រែកមានព្រៃកោងកាងអមសងខាងមាត់ព្រែកហើយមានកោយ៉ាក់សម្រាប់បងប្អូនយើងជិះលំហែកំសាន្តតាមព្រែកហើយបងប្អូនឃើញភ្នំខាងក្រោយគឺជាភ្នំបូកគោឋានសួគ៌បូកគោអត់ឆ្ងាយពីកន្លែងស្នាក់នៅប្រហែលទេពេលបន្ទាប់ពីស្នាក់នៅនឹងហូបចុកពីយប់ហើយព្រលឹមឡើងយើងចេញដំណើរទៅកាន់ឋានសួគ៌បូកគោគឺក្បែរគ្នាទេបងប្អូនអត់ឆ្ងាយទេថ្ងៃទី1គឺចំណាយពេលវេលាទៅលើធ្វើដំណើរចាប់ពីសៀមរាបមកកាន់កន្លែងស្នាក់នៅគឺមួយថ្ងៃពេញហើយបន្ទាប់ពីស្នាក់នៅបានមួយយប់ព្រលឹមឡើងគឺយើងចាប់ដើមធ្វើដំណើរមកកាន់អូសៀនជាតិព្រះមុនីវង្សឋានសួគ៌បូកគោនេះគឺខ្លោងទ្វារចូលក្រោកព្រលឹមឡើងពេលព្រឹកគឺរៀបចំខ្លួនស្អាតបាតឡើងឡានមកកាន់ឋានសួគ៌បូកគោគឺយើងជុំគ្នាហូបអីពេលព្រឹកនៅក្បែររូបសំណាកយាយម៉ៅនៅលើកំពូលភ្នំតែម្ដងនេះជាទិដ្ឋភាពទូទៅនៅតាមផ្លូវឡើងទៅកាន់ឋានសួគ៌បូកគោហើយនៅសងខាងផ្លូវនេះគឺអមទៅដោយសត្វស្វាចាំទទួលពេលបងប្អូនអ្នកទេសចរធ្វើដំណើរឡើងចុះគឺឲ្យនំចំណីឬក៏ផ្លែឈើដើម្បីគ្នាបានហូបចុកដើម្បីបានឆ្អែតកាពះហើយនៅខាងនេះគឺសម្បូរទៅដោយថ្មផ្ទាំងថ្មធំធំតាមច្រាំងអមសងខាងផ្លូវគឺស្អាតណាស់បងប្អូនមិនត្រឹមតែទេសភាពស្អាតទេសូម្បីផ្លូវធ្វើដំណើរឡើងចុះគឺផ្លូវកស៊ូធំទលាយស្អាតពីក្រោមរហូតមកដល់កំពូលភ្នំគឺធ្វើដំណើរបានយ៉ាងស្រួលសូម្បីតែឡានក្រុងក៏អាចឡើងបានដែរបងប្អូនពេលព្រឹកគឺឡើងមកគឺមេឃស្លាស់ល្អណាស់បងប្អូនអត់មានចុះអាប់ចុះអីទេមើលទេសភាពផ្ទៃសមុទ្រនិងមើលទីរួមខេត្តកំពតបានយ៉ាងច្បាស់បានយ៉ាងស្អាតប៉ុន្តែបើព្រឹកខ្លះបងប្អូនឡើងគឺមេឃចុះអាប់មើលអីអត់ឃើញទេបងប្អូននេះគឺមកដល់ទីតាំងហើយបងប្អូនយើងជុំគ្នាទាំងលោកគ្រូអ្នកគ្រូក៏ដូចជាបុគ្គលិកទាំងអស់គឺហូបអីជុំគ្នាសម្រន់សិនហើយចាំឡើងទៅរូបសំណាកយាយម៉ៅដើម្បីយើងអុជធូបបន់ស្រន់សុំសេចក្តីសុខនិងមើលទេសភាពថតមយូស្អាតស្អាតនៅជាប់នឹងកោះត្រល់ក៏ដូចជាផ្ទៃសមុទ្រនៅជាប់នឹងក្រុងកែបនិងខេត្តកំពតឡើងមកដល់រូបសំណាកយាយម៉ៅនេះគឺម៉ោង8ជិតម៉ោង9ព្រឹកហើយបងប្អូនហើយកំពុងតែហូបអីរួចយើងដែលផ្ដើមមកបន់ស្រន់អុជធូបសុំសេចក្តីសុខសុំសំណាងល្អធ្វើដំណើរដោយសុខសុវត្ថិភាពនិងថតរូបយកទេសភាពស្អាតស្អាតហើយមើលឃើញមយូស្អាតណាបងប្អូននៅខាងក្រោយខាងនោះគឺទេសភាពផ្ទៃសមុទ្រពណ៌ខៀវស្ងាត់បងប្អូនយើងសប្បាយរីករាយបានមកដល់ទីនេះហើយក៏ជាលើកទី1សម្រាប់ខ្ញុំដែលបានមកដល់ទឹកដីនៃខេត្តកំពតលើឋានសួគ៌បូកគោដែរស្ទើរតែគ្រប់ភ្ញៀវទេសចរទាំងអស់ដែលបានឆ្លងកាត់និងធ្វើដំណើរមកកាន់ឋានសួគ៌បូកគោតែងតែឈប់ដើម្បីអុជធូបបន់ស្រន់សុំសេចក្តីសុខនិងសំណាងល្អហើយនៅលើបរិវេណរូបសំណាកយាយម៉ៅនេះគឺមានបងប្អូនយើងជាអ្នកភ្លេងភ្លេងខ្មែរភ្លេងពីងពាតចាំប្រគំកំដរនៅពេលបងប្អូនយើងមកអុជធូបបន់ស្រន់សុំសេចក្តីសុខគឺមានវងភ្លេងចាំប្រគំកំដរបងប្អូនយើងនៅលើនេះគឺបរិយាកាសខ្យល់អាកាសគឺត្រជាក់ល្អបរិសុទ្ធណាស់សម្រាប់បងប្អូនអ្នកចូលចិត្តមើលទេសភាពនិងខ្យល់អាកាសល្អល្អនឹងដែលខ្ញុំកំពុងឆ្អល់នឹងគឺជាកោះត្រល់បងប្អូនយើងមើលពីលើភ្នំបូកគោគឺឃើញកោះត្រល់ច្បាស់ណាស់វីដេអូនេះមានតែប៉ុណ្ណេះសិនទេហើយជួបគ្នានៅវគ្គទី2ហើយយើងធ្វើដំណើរឡើងឡានបន្តទៅភ្នំសំពៅ5កុំភ្លេចជួបគ្នានៅវីដេអូក្រោយជាវីដេអូភាគបន្តអរគុណ។